Okay, សួស្តីទាំងអស់គ្នាតឥឡូវមកកាន់ lesson 8 London page 31ចឹងឥឡូវទាំងអស់គ្នាសូមបើកសៀវភៅទំព័រទី31នៅក្នុង lesson 8ដដែលយើងរៀនពីទីក្រុងឡុងហើយនៅក្នុងចំណុចនេះគឺយើងនឹង move ចូលទៅកាន់ចំណុចទី8 number 8 listens to the function file and complete the dialogue អញ្ចឹងនៅក្នុងអត្ថបទនេះ teacher ចង់ឲ្យពួកយើងស្ដាប់ទៅកាន់ function file របស់គេម្ដងទៀតហើយត្រួតពិនិត្យចម្លើយជាមួយនឹងអ្វីដែលយើងបានបំពេញនៅក្នុងល្ងាចនេះអូខេតោះឥឡូវយើងមើល number 8គេដាក់ថា complete the function file with the words and expression below ចឹងនៅក្នុងចំណុចទី8គេឲ្យយើងបំពេញនៅក្នុង function file របស់យើងនេះគឺ function file គឺតាក់ទងមួយ conversation របស់យើងwith the word ជាមួយនឹងពាក្យអញ្ចឹងគេឲ្យយើងបំពេញជាមួយពាក្យដែលគេបានផ្ដល់ឲ្យនេះ and expression below ជាមួយនឹង clear ដែលគេបានផ្ដល់ឲ្យនៅក្នុង conversation តោះឥឡូវពាក្យរបស់យើងគឺមាន how មាន good morning មាន great day out interested open please thanks very much ហើយចុងក្រោយគឺ ticketsអូខេអញ្ចឹង conversation របស់យើងគឺនិយាយតាក់ទងមួយ tourist information ព័ត៌មានតាក់ទងជាមួយនឹងការទេសចរអញ្ចឹងគឺ conversation របស់យើងមានមនុស្សពីរនាក់គឺ tourist and guide tourist គឺអ្នកទេសចរហើយ guide គឺអ្នកនាំផ្លូវឬមួយក៏មគ្គុទ្ទេសក៍អញ្ចឹងអ្វីដែលយើងបានបំពេញល្ងាចមិញហ្នឹងគឺរួចរាល់ហើយឥឡូវយើងមកស្ដាប់ដើម្បីត្រួតពិនិត្យចម្លើយហើយ teacher នឹងប្រែសម្រួលអត្ថបទជាភាសាខ្មែរតោះ number 1 គឺយើងបំពេញពាក្យថា good morning number 2 គឺយើងបំពេញពាក្យ please number 3 គឺយើងបំពេញ interested in number 4 គឺ great day out number 5 គឺ opened number 6 គឺ tickets number 7 គឺ how ហើយ number 8ចុងក្រោយគឺ thanks very much តើឥឡូវទាំងអស់គ្នាទៅស្ដាប់ដើម្បីត្រួតពិនិត្យចម្លើយ yes Lesson 8 Exercise 8 Listen to the dialogue and check your answers. Good morning. I'd like information about museums in London, please. There are 300 museums in London, you know. What do you want to see? Well, I'm interested in science. OK, you can go to the Science Museum. That's a great day out. There are really interesting things to see. Right. And when is it open? From 10 in the morning until 6 in the evening. On Sundays, it opens at 11 and closes at 8. How much are the tickets? Entrance is free. That's great. And how do I get there? Well, you can get a bus or the tube. The tube station for the museum is South Kensington. Where can I get a map? I don't want to get lost. Here you are. Thanks very much. Not at all. អូខេតោះអ្នកទាំងអស់គ្នាបន្ទាប់ពីស្ដាប់ហើយតើឥឡូវ teacher មកប្រែសម្រួលឲ្យអ្នកទាំងអស់គ្នាដើម្បីដឹងអំពីអត្ថន័យមួយចំនួននៅក្នុង conversation របស់យើងតោះ tourist information ព័ត៌មានតាក់ទងជាមួយនឹងដំណើរទេសចរតោះ tourist គាត់និយាយថា Good morning I'd like information about the museum in London please រុនសួស្តីខ្ញុំចង់បានព័ត៌មានខ្លះតាក់ទងជាមួយនឹងសារមន្ទីរនៅក្នុងទីក្រុងឡុងបានទេបាទ Guy គាត់ឆ្លើយតបមកវិញថា There are 300 museums in London you know What do you want to see អញ្ចឹង Guy គាត់និយាយថាមានសារមន្ទីរប្រហែលជាខ្ទង់300សារមន្ទីរនៅក្នុងទីក្រុងឡុងនេះតើអ្នកដឹងអត់ហើយតើអ្នកចង់មើលអ្វីឬមួយក៏តើអ្នកចង់ទស្សនាអ្វី Tory គាត់ឆ្លើយតប Well I'm interested in science ខ្ញុំចាប់អារម្មណ៍តាក់ទងមួយផ្នែកវិទ្យាសាស្ត្រ Guy គាត់ឆ្លើយតប Okay you can go to the Science Museum that's a great day out there are really interesting thing to see ចឹង Guy គាត់និយាយថាអូខេអ្នកអាចទៅទស្សនាសារមន្ទីរវិទ្យាសាស្ត្របានទីនោះគឺជាកន្លែងដែលល្អដែលអ្នកអាចរីករាយនៅក្នុងការទស្សនាបានហើយវាក៏មានអ្វីដែលត្រូវទស្សនាហ្នឹងដែលគួរចាប់អារម្មណ៍មែនតើនៅទីនោះ Tory ក៏និយាយថា right and when is it opens ប៉ុន្តែអញ្ចឹងតើពេលណាវាបើក
ឬមួយក៏តើពេលណាសារមន្ទីរនោះបើក Guy គាត់ថា from 10 in the morning until 6 in the evening. On Sundays, it opens at 11 and closes at 8. ចឹង Guy គាត់ប្រាប់ tourist ថាអញ្ចឹងវាចាប់ផ្ដើមពីម៉ោង 10 ពេលព្រឹករហូតទៅដល់ម៉ោង 6 ពេលល្ងាចនៅថ្ងៃអាទិត្យវាបើកនៅម៉ោង 11 ហើយបិទនៅម៉ោង 8 tourist គាត់ថា How much are the tickets? ហើយចុះតម្លៃសម្បត្តិវិញត្រូវចំណាយប៉ុន្មាន Guy គាត់ថា entrance is free អញ្ចឹង Guy គាត់ថាអត់ទេចូលទៅហ្នឹងគឺ free អត់គិតលុយទេ Tourist that's great and how do I get there អញ្ចឹង Tourist គាត់ថាអស្ចារ្យមែនតើហើយតើខ្ញុំទៅទីនោះបានយ៉ាងដូចម្ដេច How do I get there អញ្ចឹងតើខ្ញុំទៅដល់ទីនោះយ៉ាងដូចម្ដេចដែរ Guy គាត់ថា well you can get a bus or the tube station for the museum is South Kensington's អញ្ចឹងអ្នកអាចទៅដោយជិះឡានក្រុងក៏បានដោយជិះរថភ្លើងក្រោមដីក៏បានហើយស្ថានីយ៍រថភ្លើងក្រោមដីសម្រាប់ទៅទស្សនាសារមន្ទីរនោះគឺមានឈ្មោះថា South Kensington's ទូរីគាត់ថា Where can I get a map តើខ្ញុំអាចសុំមើលផែនទីបានទេ I don't want to get lost ខ្ញុំអត់ចង់វង្វេងផ្លូវអញ្ចឹងពាក្យ get lost គឺវង្វេង I don't want to get lost ខ្ញុំអត់ចង់វែងទេ Here you are អញ្ចឹង guy គាត់ថា Here you are នេះយកទៅ Thanks very much អរគុណច្រើនដល់ពេល guy គាត់និយាយថា not at all not at all ហ្នឹងគឺមានន័យថាគឺយើងឆ្លើយតបទៅវិញតាមរយៈពាក្យគួរសម not at all មានន័យថាអត់អីទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចអនុវត្តអានកិច្ចសន្ទនានេះបាន Goodbye see you next video